ជំរាបសួរដល់អតិថិជនដែលធ្លាប់ប្រើប្រាស់សូឡានិងធ្លាប់ជាវសូឡាពី page ផ្ទះសូឡានិង page សូឡាបោះដុំនិងរាយរបស់យើងខ្ញុំថ្ងៃនេះដែរខ្ញុំមាន promotion យ៉ាងពិសេសនិងមានការបញ្ចុះតម្លៃជូនសម្រាប់នៅអំពូលសូឡា3ប្រភេទប្រភេទទី1គឺជាប្រភេទអំពូលសូឡាសម្រាប់បំភ្លឺចរាចរណ៍តម្លៃវាក្នុងមួយឈុត50ដុល្លារខ្ញុំថែមជូនអំពូលសូឡាចល័តយួរដៃមួយក្នុងមួយឈុត50ដុល្លារមានអំពូលមួយនិងផ្ទាំងសូឡាមួយសន្លឹកសម្រាប់អំពូលចល័តនេះវិញមួយបែបនេះវិញគឺវាមាន5ក្នុង1 1ក្នុង5ហើយតម្លៃរបស់វាគឺ2 30ដុល្លារទិញ2គ្រាប់ខ្ញុំថែមនៅសូឡាចល័តនេះមួយឈុតអញ្ចឹងមានន័យថាបងប្អូនទិញ2ទទួលបាន3ក្នុងតម្លៃ30ដុល្លារហើយសម្រាប់អំពូលឆាងនេះមួយវិញទៀតគឺតម្លៃវាមួយឈុត25ដុល្លារក្នុងមួយឈុតមានអំពូលមួយនិងផ្ទាំងបើសិនណាជាបងប្អូនយក2គ្រាប់តម្លៃវា45ដុល្លារខ្ញុំថែមនៅសូឡាចល័តនេះមួយហើយមួយទៀតបើសិនណាជាបងប្អូនទិញ5ឈុតនៃអំពូលសូឡាឆាងនេះតម្លៃវា175ដុល្លារខ្ញុំថែមនៅអំពូលឆាងនេះមួយឈុតនិងសូឡាយួរដៃនេះមួយឈុតហើយការលក់របស់យើងខ្ញុំធានាទាំងគុណភាពនិងតម្លៃសមរម្យហើយបើសិនណាជាអតិថិជនយកកាន់តែច្រើនយើងខ្ញុំនឹងមានការបញ្ចុះតម្លៃជូនកាន់តែទៅតាមនៃការទិញរបស់បងប្អូនហើយសម្រាប់ការធានាគឺពួកយើងមានការធានាត្រឹមត្រូវគឺធានារយៈពេល1ឆ្នាំហើយបញ្ជាក់បើសិនជាបងប្អូនចង់បាន promotion និងការបញ្ចុះតម្លៃសូមបងប្អូនជួយជាវសូឡាពីយើងខ្ញុំដើម្បីបានបញ្ចុះតម្លៃនិងការថែម promotion យ៉ាងច្រើនសម្រាប់បងប្អូនហើយបើសិនជាបងប្អូនត្រូវការសូឡាឬក៏ជាសូឡាបូមទឹកអឺម៉ូទ័រខ្យល់ពួកយើងមានលក់គ្រប់ប្រភេទជាចុងក្រោយសូមអរគុណในការគ្រប់គ្រងនៅពេលកន្លងមករបស់អតិថិជនសូឡាយើងខ្ញុំ